ឡើងដល់មកឡើងដល់ធូបតិចមកដល់ចែកគ្នាចែកគ្នាបានបាទហ្នឹងចេះជដូនតាយើងទាំងអស់គ្នានេះបានខ្ញុំថែមនៅបឿនតាមឃើញជួយចឹងយើងដើរនៅបងបឿននេះបងជួយឃើញមកអីនេះគាត់មកតាមក្រោយមកបាទចឹងជាបឋមខ្ញុំកណ្ណាខ្ញុំបានសូមនមស្ការចំពោះព្រះធេរានុធេរៈព្រះអង្គដែលមានវត្តមាននៅក្នុងឱកាសនេះដោយសេចក្តីគោរពជ្រះថ្លាដ៏ខ្ពង់ខ្ពស់ហើយក៏សូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនប្រុសស្រីយុវជនយុវតីញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមនៅក្នុងកម្មវិធីបុណ្យបង្សុកូលតាមតេកណានុទានឧទ្ទិសផលជូនដល់មេដាបេដាបុព្វការីជននៅក្នុងថ្ងៃនេះផងដែរបាទថ្ងៃនេះគឺជាថ្ងៃពុទ្ធ4រនោចខែចែកឆ្នាំម្សាញ់នបស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី16ខែមេសាឆ្នាំ2025បាទហើយជាថ្ងៃចូលឆ្នាំទី3ដែលហៅថាថ្ងៃវិរៈឡើងស័កបាទដូច្នេះនៅក្នុងថ្ងៃនេះខ្ញុំកណ្ណាខ្ញុំបាទក៏សូមប្តឹងដល់ព្រះពុទ្ធទេវតាដែលមាននៃទឹកតិចទឹកឲ្យបានជ្រាបថាថ្ងៃនេះបងប្អូនកូនចៅថៅសន្តានក្រុមគ្រួសាររបស់លោកតាបាសកអង្គសំអាតនិងរួមទាំងញាតិញោមផងដែរមកពីទីកន្លែងផ្សេងបាទគាត់ចូលរួមនៅក្នុងកម្មវិធីបង្សុកូលនេះដែរដូច្នេះថ្ងៃនេះបងប្អូនកូនចៅថៅសន្តានទាំងអស់បានមូលមកទៅគ្នាជាបានមកជួបជុំគ្នាបាទជួបជុំគ្នានៅទីខឿនព្រះចេតិយនេះដើម្បីបង្សុកូលឧទ្ទិសផលបញ្ជូនទៅដល់មេដាបេដាបុព្វការីជនរបស់យើងនៅក្នុងសង្សារវដ្តដែលត្រាច់រសារវត្តនេះច្រើនណាស់មកហើយដូច្នេះសូមបងប្អូនពុកម៉ែទាំងអស់នឹកឈ្មោះឧទ្ទិសចំពោះចំដល់មេដាបេដាបុព្វការីជនរបស់យើងរៀងខ្លួនព្រោះការឧទ្ទិសផលនេះលុះត្រាណាតែប្រកបដោយអង្គ3ទើបអាចសម្រេចផលដល់អ្នកដែលស្លាប់ទៅបានបាទទី1គឺទាយិកានឹងឧទ្ទិសសេននេះទាយិកាបានឧទ្ទិសផលបញ្ជូនទៅដល់អ្នកដែលស្លាប់ទៅនឹកក្នុងចិត្តមិនបាច់បញ្ចេញវិចារក៏បានដែរគ្រាន់តែនឹកក្នុងចិត្តថាទាននេះយកមានដល់ញាតិទាំងឡាយរបស់ខ្ញុំប្រកបឈ្មោះអីយើងតាំងចិត្តឧទ្ទិសចំពោះគាត់អញ្ចឹងទៅឈ្មោះគាត់នឹងទៅរៀងខ្លួនបាទសឹកក្នុងចិត្តក៏បានបញ្ចេញវិចារមកក៏បានវាទាំងលើញាតិតៃណាំងហោតុ
ទាននេះជួយមានដល់ញាតិទាំងឡាយរបស់ខ្ញុំឧទាហរណ៍ថាឧបាសិកាឧនាងយើងនឹកចំពោះគាត់ឈ្មោះគាត់អញ្ចឹងទៅហើយញាតិញោមដែលមានបព្វការីជនដែលគាត់ធ្វើមរណកាលទៅញាតិញោមអាចនឹកដោយខ្លួនឯងថាខ្សឹបដោយខ្លួនឯងនៅទាននេះជួយមានដល់ញាតិទាំងឡាយរបស់ខ្ញុំដល់ឈ្មោះអីឲ្យទិញឲ្យចំគាត់អញ្ចឹងទៅបាទចំឈ្មោះគាត់អញ្ចឹងទៅហើយទី2ហៅថាអត្តនោអនុមោទនាអ្នកស្លាប់ទៅហ្នឹងក៏បានទៅកើតក្នុងទីណាក៏ដោយបាទប៉ុន្តែគាត់បានទទួលអនុមោទនាដឹងលឺដល់ថ្ងៃហ្នឹងកូនចៅទាំងអស់បានធ្វើបុណ្យបាំងស្គលតាទេកណានុពទានដើម្បីឧទ្ទិសផលបញ្ជូនទៅដល់គាត់បានទទួលដឹងលឺហើយគាត់អនុមោទនាដោយសោមនស្សរីករាយនឹងគាត់ទទួលបានហើយដល់ទី3ហៅថាតេកិណយសម្បទាយៈទេយវត្ថុទាំងអស់ដែលកូនចៅបានធ្វើហ្នឹងគឺធ្វើចំពោះព្រះសង្ឃបាទឬក៏លោកអ្នកដែលមានសិល5សិល8បរិសុទ្ធហ្នឹងក៏បានផលអានិសង្សឧទ្ទិសផលជូនទៅដល់អ្នកស្លាប់បានដែរបាទអញ្ចឹងផលដែលអាចបញ្ជូនដល់អ្នកស្លាប់បានព្រះសម្មាសម្ពុទ្ធថាលុះត្រាតែប្រកបដោយអង្គ3នឹងទៅអាចសម្រេចផលដល់អ្នកស្លាប់បានបាទដូច្នេះសូមឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់តាំងចេតនាជ្រះថ្លាដើម្បីឧទ្ទិសផលបញ្ជូនដល់មេដាបេដាបព្វការីជនរបស់យើងទាំងអស់គ្នាហើយក៏សូមធ្វើបទនមស្ការសង្ខេបដូចតទៅนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัอิติปิโสภะคะวะอะระหังสัมมาสัมพุทโธวิเชียจรณะสัมสุขโตโลกวิทูอนันตารปุริสติยัมมาสารเทสัทธาเทวมนุสานังภะคะวะเตตังอะระหะติคุณสังยุตตังพุทธังเสรสาเนมิยมิตัญจพุทธังอิเมอิโปเจยีมิสวัคหาโตภะคะวะตาธัมโมสันติเตโกอากาลิโกเอปัสอนัยยิกาปัจจัตตังเวติตาภูวิญญูให้ตตังสวัคคาตาติคุณสังยุตตังธัมมังเสรสาจะธัมมังอิเมสักการะอภิโภจยีมิសុបដិបណ្ណោភគវតោសាវកសង្ឃោឧជបដិបណ្ណយបដិបណ្ណោភគវតោសាវកសង្ឃោអញ្ចលិករណីយោអនុត្តរังបញ្ញខេតាំងលោកាសាតិតាំងសុបដិបណ្ណាតិគុណសង្យុតតាំងសង្ឃាំងมิตัญจสังฆังอิเมสักการะอภิโภจยีมิខ្ញុំសូមនមស្ការលើកហត្ថថាគុណទាំង3ខ្ពស់លើលោកត្រៃលោកាសូមបុណ្យកុសលអភិរិយដូចចលសាធំទូលាយសូមឲ្យកំចាត់បងអពមង្គលទាំងឡាយឲ្យជាចិញ្ចាឆ្ងាយក្តែនរាយកំបីមានលង្អានុភាពបញ្ញាលាជាប្រធានកងបញ្ញរិស័យមានសម្បត្តិសានក៏មានមួសដោយគុណនមស្ការសូមអានិសង្ឃនោះដល់ឋាននៅពីណោបាទចឹងសូមអញ្ជើញដួងវិញ្ញាណគុណរបស់មេត្តាបិតាបព្វការីជនរបស់យើងទាំងអស់គ្នាអញ្ជើញចូលមកទីនេះដើម្បីអនុមោទនានៅបុណ្យកុសលដែលកូនចៅបានធ្វើនៅក្នុងឱកាសនេះដោយសោមនស្សរីករាយហើយសូមអញ្ជើញមកដើម្បីសមាទាននៅនិច្ចសិលជាមួយយើងខ្ញុំទាំងអស់គ្នាដូចតទៅឧកាសៈលយ៉ាងផន្តេវិសុងរាខណត្តាយៈទេសារនេន
បញ្ចសីឡានិយាយា มะตยามไปแม่ยังพันเตวิทรงรักขณตายะเตสารันไสลาแม่ โอตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะ นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตสารนังกัจฉามิ อะภิยัมปิพุทธังสรณังกัจฉามิ ตตยัมปิพุทธังสารนังกัจฉามิ อะภิยัมปิธัมมังสรณังกัจฉามิ ตตยัมปิธัมมังสารนังกัจฉามิ อะภิยัมปิสังฆังสรณังกัจฉามิ ตตยัมปิสังฆังสารนังกัจฉามิ วิสรณะกะหะตังกะเรพุทธัง อามิพันเต ยะตาปิปัตตาเวระมะนิสัทธาภะยังสมาธิเยหันติ อานาเตปาตาเวรมณีสกขาปะเตียงสมาธิเยมิ อัตเตติเตเวระมะนิสัทธาภะยังสมาธิเยหันติ อาตเนียเตียเนียเวรมณีสกขาปะเตียงสมาธิเยมิ กาเมสุมิทาจาระ เวรมณีสกขาปะเตียงสมาธิเยมิ อุตาเวียติเว สาเวียเตียเวรมณีสกขาปะเตียงสมาธิเยมิ ราเวระยะมัจจมาตทานาเวระมะนิสัทธาภะยังสมาธิเยหันติ สุราเมรยมัจจปมาเตฐานาเวรมณีสกขาปะเตียงสมาธิเยมิ มานุปัญจสุขาปะเตียนิสาภิกังกัปปะอัปมาเตมนิจตาลังสัมปาระเกตาเตียง อามิพันเต อิเดนะสุขตัญญัมเตสิเลนะเทตจัมปะเตียสิเลนะสุขัญญัมพุทธัสสะสิลังกิเสภะเย สาธุสาธุสาธุพุทธิโยคาลิตาโตสาพุนโตธรรมโตตังมะมังธัมเมโยคาลิตาธัมโมธรรมโตตังมะมังสังฆโยคาลิตาสังฆังธรรมโตตังมะมัง បាទជាកិច្ចបន្តក៏សូមរដ្ឋនីបងដើម្បីសូមបង្ស្គូលវេតាទេកណានុពទានទូផលបញ្ជូនទៅដល់មេតាបិតាបុព្វការីជនបាទដូច្នេះសូមប្តឹងទៅដល់ពពួកទេវតាដែលមានភ្នែកទឹកត្រជាទឹកជួយពំនាំមហាកង្ការកសលនេះជូនទៅដល់មេតាបិតាបុព្វការីជនរបស់យើងខ្ញុំទាំងអស់គ្នាក្រែងគាត់ផ្លត់កតិមិនល្អធ្លាក់ទៅកើតក្នុងទីថោកទាបពម្រាមស្មើជ្រួសជ្រួងចលងដងអូតរីបបតាណាក្តីដល់អំណាចកសលរាសីនៅថ្ងៃនេះក៏សូមជួយยึดយោងដួងវិញ្ញាណគុណរបស់មេតាបិតាបុព្វការីជនរបស់យើងខ្ញុំទាំងអស់គ្នាដាក់ឲ្យដល់ទីឋានដ៏សមគួរហើយសូមបានទទួលអនុមោទនាសោមនស្សរីករាយនៅបុណ្យកុសលដែលកូនចៅបានធ្វើនៅក្នុងថ្ងៃនេះដោយរីករាយហើយបើបានដល់ទីឋានដ៏សមគួរហើយក៏សូមឲ្យអូសព្វសាធុការដល់កូនចៅដែលរស់នៅខាងក្រោយនេះណាសូមឲ្យមានសុខភាពល្អសំណាងល្អជោគជ័យគ្រប់ភារកិច្ចជើងតាណាមកណាមាននៅផងឆ្លាញ់ចូលចិត្តអាណត្តិរាប់អានគ្រប់ទីកន្លែងទាំងអស់និងជួបប្រទេសនៅពុទ្ធពរទាំងឡាយ4ប្រការគឺយុវវណ្ណៈសុខពលៈ8គ្រៀងទៅឡើយបាទសូមអនុមោទនាបាទសូមរតនាព្រះអង្គ
ตาตาสัพพะยะโตอะระหะโตอาตนะโมตาสัพพะยะโตอะระหะโตวิเชียปัจจิยาสังขาราสังขาราปัจจิยาเลยเรียนนางเรียนอุปังเรียนนาเรปปัจจิยาสลายกันนังสลายกันนาปัจจิยาปาสาปัจจิยาเวกันเดียเวกันเดียมปัจจิยาอุปาเตียนนางอุปาเตียนนาปัจจิยาเดเวเดดาปัจจิยาเจียติเจียตาปัจจิยาจะเดียมรณะบาลาสตอกตาปาแต่อนิจจาวัฏสังขาราอุปาเทวยธรรมิโนอิจังโมปัสสะมาสะขออัจฉรังและจะยังตายยอมัตวังอธิเสสติสัตโตว่าไม่เล่นจะรังยะตาจันเตนะโกปัลลอกเกโยมาเจตโกจรังเอวังจะเหลือจะมาจะอายุงมาและนางจะจังหลายยังกรอบยังสติเราโยมันเราประโยชน์เอาพระพุทธศาสนาเจ้าผมอ่อยเมื่อเราอ่อยมันเข้าถึงในปอกไอ้เด็กสติสาวไตรประวันตะเบสุไตรจะหลายโจรเรียนรอเรียนรอยบาสอบกาสอบเป็นสาธุสาธุสาธุมาว่านะใจ7សំដានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានសូមជូនមេផលកោសលកាន់កានសូមសុខសេមសានដល់ឋានផុតទុក្ខតើបងឡើងជ្រោយទឹកកេញចកុសលកម្មងកាតាពាំងករិយ៉ាងមមកាយេសវិជ្ជាសុកតាំងកតាំងយេសត្តាសញ្ញិណោអត្តយេចសត្តាអសញ្ញិណោកតាំងបុញ្ញបលាំងសាពេភាគីបវន្តទេយេតាំងកតាំងសវិតិតាំងទិនណាំងបុញ្ញបលាំងមយាអនជានន្តទេវាកន្តានិវេទយងសាពេលោកម្មហិយេសត្តាជីវន្តាមនុញ្ញังโภชนังสัพเพลพันตมามเจตสาแต่มายังจอบไปเหตุการณ์របស់យើងក៏ទទួលអនុមោទនាដោយរីករាយយើងបានសុខសប្បាយទាំងអស់គ្នាបាទសាធុបាទជូនបុណ្យស្មើគ្នាបាទជើញសុខសប្បាយបាទបងប្អូនទាំងអស់បាទយើងជឿទៅណាយើងជឿទៅប្រត្រៃយើងបាទទៅអង្គទូពោតាសង្ឃលោកទ្រង់បណ្ឌបាតយ៉ាងនេះពុទ្ធបរិស័ទច្រើនដែរHãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ